កៃនាំមកជូនទស្សនាដោយបាទ The Pencil ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានចង់រត់ទៅណាឆាប់ត្រឡប់ទៅកោះជាមួយខ្ញុំវិញទៅជួយផងជួយផងជួយខ្ញុំផងមានអ្នកណានៅទីនេះទេមិនចាំបាច់ខំប្រឹងស្រ័យទេមានអ្នកណាម្នាក់នៅលើកោះនេះឡើយហើយក៏គ្មានអ្នកណាគេលឺដែរជួយផងសំអាតទៅពេលឲ្យបងកិនតិចទៅណាណាសំអាតណាខ្ញុំធ្លាប់ទុកឱកាសឲ្យចាយច្រើនដងហើយតែម្ដងនេះខ្ញុំលែងតក់ឱកាសឲ្យចាយទៀតហើយកំចាក់អីនៅសំអាតចាំងណាចាំងណាសំអាតគួរតែຕົកពេលឲ្យបងកាត់បន្តិចទៅណាຕົកពេលឲ្យបងត្រៀមចិត្តណាសំអាតណាដើម្បីឲ្យយើងរស់នៅជាមួយគ្នាមានសុភមង្គលណាសំអាតគួរតែຕົកពេលឲ្យបងបន្តិចទៅណាណាសំអាតណាណានៅលើកោះនេះគឺគ្មានអ្នកណានៅដែរគេមានតែយើងពីរនាក់ទេណាសំអាតណាទុកពេលឲ្យបងកត់ឲ្យច្បាស់សិនទៅណាណាឡោបានអញ្ចឹងខ្ញុំទៅឱកាសចាយម្ដងចុះតែនេះជាលើកចុងក្រោយហើយណាតោះត្រឡប់ទៅកោះជាមួយខ្ញុំវិញទៅអត់ទេឡើងបងអត់ចង់ទៅវិញទេលេងបងលេងបងទៅសម្អាតសម្អាតលេងបងបងភារាមិនដឹងជាបាត់តណាទេបើតាមក្មេង5គេប្រាប់ថាគេទៅជាមួយនឹងសំអាតបងសំអាតឯងបានទៅតទៅហើយនៅហើយឥឡូវនេះខ្ញុំខលទៅភារាមិនចូលទៀតខលច្រើនដងទៅហើយតាក់ទងមិនបានសោះខ្ញុំដូចជាបារម្ភណាស់មិនដឹងថាមានរឿងអ្វីកើតឡើងទេអញ្ចឹងច្បាស់ជាមានបញ្ហាហើយក្មេងនោះប្រកាសចាប់នាងដើម្បីអ្វីមួយហើយ
តែភីរ៉ាចាត់ទុកក្មេងទាំងអស់នោះគឺជាប្អូនរបស់គេណាបងតែក្មេងនោះវាមិនចិត្តស្រឡាញ់ប្រហែលជាវាប្រច័ណ្ឌនឹងឯងឯងមិនចាំទេហ៎ដោយការតែយើងទៅស៊ីមរៀបនោះបាទបងមើលទៅប្រហែលជាអញ្ចឹងហើយចាំបងនឹងតាក់ទងទៅអាលុចដើម្បីជួយក្នុងរឿងនេះអាឡូអាលុចអើបងដនឯងមានកាយបងមែនទេបងដនណាមានកាយមែនទេបងលុញបងចង់ឲ្យជួយរឿងមួយណាអូខេឡោមិនហើយអញ្ចឹងខ្ញុំសង្ឃឹមថាមិនអីទេចុះក្មេងម្នាក់ហ្នឹងវាស្ទីលណាស់បង